មកកូនកូនយើងបន្តមេរៀនយើងទៀតណាកូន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 បើកសៀវភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី121ពេលកូនកូនបើកហើយកូនកូនត្រៀមអានជាមួយលោកគ្រូឲ្យខ្លាំងខ្លាំងទាំងអស់គ្នាណាកូនកូនតោះចាប់ផ្ដើមសំណេរកចូលសរសេរតាមអានចម្លងពាក្យនិងកន្សោមពាក្យខាងក្រោមកិច្ចការរបាំសួនច្បារខ្ជីខ្ជាការងារសួនច្បារសាលាមានជីម្ទេសផ្កាល្អស្រស់សោភាខចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញមេសោតខាងក្រោមឲ្យបានត្រឹមត្រូវចំណាំការងារដាំខ្ជីខ្ជាកិច្ចការយើងទៅសាលារៀនសពកិច្ចការរៀនកត់ចំណាំរៀនអានរៀនលេខគុំនូរបាំកីឡានឹងដាំដំណាំនានាសួនច្បារសាលាមានជីម្ទេសផ្កាល្អស្រស់សោភាព្រោះយើងស្រោចទឹកមិនដែលខ្ជីខ្ជានេះជាការងារនៅសាលាយើងគោចូលតែងល្បះតាមរូបភាពខាងក្រោមឲ្យបានត្រឹមត្រូវពួកគេកំពុងលេងបាល់ទាត់ពួកគេកំពុងប្រជុំពួកគេកំពុងលេងមកកូនកូនយើងបន្តមេរៀនយើងទៀតណាកូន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 បើកសៀវភៅភាសាខ្មែរថ្នាក់ទី2ទំព័រទី121ពេលកូនកូនបើកហើយកូនកូនត្រៀមអានជាមួយលោកគ្រូឲ្យខ្លាំងខ្លាំងទាំងអស់គ្នាណាកូនកូនតោះចាប់ផ្ដើមសំណេរកចូលសរសេរតាមអានចម្លងពាក្យនិងកន្សោមពាក្យខាងក្រោមកិច្ចការរបាំសួនច្បារខ្ជីខ្ជាការងារសួនច្បារសាលាមានជីម្ទេសផ្កាល្អស្រស់សោភាខចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញមេសោតខាងក្រោមឲ្យបានត្រឹមត្រូវចំណាំការងារដាំខ្ជីខ្ជាកិច្ចការយើងទៅសាលារៀនសពកិច្ចការរៀនកត់ចំណាំរៀនអានរៀនលេខគុំនូរបាំកីឡានឹងដាំដំណាំនានាសួនច្បារសាលាមានជីម្ទេសផ្កាល្អស្រស់សោភាព្រោះយើងស្រោចទឹកមិនដែលខ្ជីខ្ជានេះជាការងារនៅសាលាយើងគោចូលតែងល្បះតាមរូបភាពខាងក្រោមឲ្យបានត្រឹមត្រូវពួកគេកំពុងលេងបាល់ទាត់ពួកគេកំពុងប្រជុំពួកគេកំពុងលេង